លោកជំទាវអែមប៉ុណាសមាជិកការរដ្ឋសភានិងជាសមាជិកប្រតិបត្តិថ្នាក់កណ្ដាលនិងលោកជំទាវហ៊ុនចាន់ធីម៉ៅតូនិនប្រធានកិត្តិយសសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តបានដឹកនាំកិច្ចប្រជុំពិភាក្សារៀបចំផែនការសកម្មភាពចំនួន3កម្មវិធីនារសៀលថ្ងៃទី18ខែតុលាឆ្នាំ2019នៅមជ្ឈមណ្ឌលអភិវឌ្ឍបូរនីហ៊ុនសែនពោធិ៍សាត់លោកជំទាវហ៊ុនចាន់ធីម៉ៅតូនិនប្រធានកិត្តិយសសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តបានជម្រាបជូនថាក្នុងកិច្ចប្រជុំនេះមានគោលបំណងពិភាក្សាផ្ដល់ជាគំនិតមួយចំនួនពាក់ព័ន្ធទៅនឹងផែនការសកម្មភាពរៀបចំកម្មវិធីប្រណាំងទូកអមុកការពារជាតិសាសនាព្រះមហាក្សត្រលោកជំទាវបានវាតម្លៃថាកន្លងមកបងប្អូននារីគ្រប់ផ្នែកគ្រប់ថ្នាក់ក្នុងខេត្តតែងតែយកចិត្តទុកដាក់ក្នុងការចូលរួមបរិច្ចាគទាំងកម្លាំងកាយកម្លាំងចិត្តសម្ភារៈថវិកាផ្ទាល់ខ្លួនជូនដល់ការងារមនុស្សធម៌ជាក់ស្ដែងថ្មីៗនេះបានប្រពំធ្វើបុណ្យផ្កាសាមគ្គីទទួលបានថវិកា 60,000 ដុល្លារអាមេរិកសម្រាប់យកមកកសាងសាលារៀនមួយខ្នងនៅឃុំផ្ទះរងស្រុកតាឡូសែនជ័យហើយក្នុងនោះព្រះតេជគុណនៅសកលថៃហៅលោកតាហួរព្រះចៅអធិការវត្តហងសាបៃតេហៅវត្តព្រះស្ដីក៏បានជួយកសាងខ្លងវិសាលាដែលមានតម្លៃទឹកប្រាក់ជាង10លានរៀលលោកជំទាវអែមប៉ូណាសមាជិករដ្ឋសភានិងជាសមាជិកប្រតិបត្តិនៃគណៈកម្មាធិការសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍបានបញ្ជាក់ថាផ្អែកតាមកម្មវិធីដែលបានគ្រោងទុកនោះរួមមាន1កម្មវិធីប្រណាំងទូកងលើកទី2នៅខេត្តពោធិ៍សាត់ក្នុងនោះទូកមានឈ្មោះថាបារមីសែនជ័យសេរីពោធិ៍សាត់របស់សមាគមនារីក៏បានចូលរួមប្រកួតនាថ្ងៃទី7ទី8ខែវិច្ឆិកា2កម្មវិធីអមុកនិងពិសាអមុកការពារជាតិសាសនាព្រះមហាក្សត្រប្រពំធ្វើនៅឃុំផ្ទះរងស្រុកតាឡូសែនជ័យនាថ្ងៃទី9ខែវិច្ឆិកា3កម្មវិធីអមុកសំពះព្រះខែនៅលើបរិយវប្បធម៌កោះសំពោមាសនារត្រីថ្ងៃទី11ខែវិច្ឆិកានៅក្នុងកម្មវិធីនីមួយៗសូមឲ្យលោកជំទាវនិងលោកស្រីជាសមាជិកាកិត្តិយសសមាជិកគណៈកម្មការក្រមចលនាស្ត្រីអនុសាខាបណ្ដាញបណ្ដាមន្ទីរអង្គភាពនានាជុំវិញខេត្តស្រុកនិងក្រុងទាំងអស់ចូលរួមឲ្យបានច្រើនកកនិងជួយឧបត្ថម្ភសម្ភារៈថវិកាទៅតាមលទ្ធភាពនិងមានសម្លៀកបំពាក់ប្រពៃណីខ្មែរគ្រប់គ្នា